ចាសសូមអនុញ្ញាតគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តជាទីមេត្រីនៅក្នុងពេលនេះផងដែរនឹងខ្ញុំសូមលើកយកនៅអត្ថបទព័ត៌មានថ្មីមួយចាសពាក់ព័ន្ធជាមួយនឹងប្អូនស្រីនិតដែលមានចំណងជើងថាចាសពាក់ព័ន្ធបានមាត់របស់ស្រីនិតបានចាក់ចំបេះដូងសុភ័ក្រកុសុមាឲ្យរំជួលចិត្តស្រក់ទឹកភ្នែកតតែបានត្រង់ពាក្យមួយឃ្លាថា ចាក់គោរំលឹកឡើងវិញបន្តិចផងដែរថាកាលពីថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2020កន្លងផុតទៅថ្មីថ្មីនេះគេប្រទះឃើញបងប្រុសម្នាក់ដែលមានឈ្មោះនៅក្នុង Facebook ថាចៅមីនុកចាក់បានបង្ហោះរូបភាពពីកុមារីម្នាក់ឈ្មោះយ៉ងស្រីនិតអាយុ11ឆ្នាំនៅចាក់ភីអេសានដែលជាសិស្សថ្នាក់ទី5នៃសាលាបឋមសិក្សាដាក់ដាំខេត្តមណ្ឌលគិរីមុនគេបង្អស់រហូតដល់ថ្នាក់ចាស់រូបភាពប្រមាណសន្លឹកនេះ ទោះល្បីមានការចាប់អារម្មណ៍យ៉ាងខ្លាំងពីសំណាក់មហាជនចាប់ព្រោះតែភាពល្បីល្បាញធ្វើឲ្យវាសនាក្រមុំភិអេសានរូបនេះប្រែប្រួលសឹងតែមិនគួរឲ្យជឿរហូតដល់ថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2020ស្រីនិតនឹងម្ដាយបានធ្វើដំណើរមកភ្នំពេញហើយបានចូលរួមកម្មវិធី ជាមួយចំនួនថែមទាំងទទួលបានការឧបត្ថម្ភជាហោហែពីសប្បុរសជននានាក្នុងនោះស្រីនិតបានចូលរួមនៅក្នុងកម្មវិធីមួយដែលមានឈ្មោះថាតូចខ្លឹមខ្លាំងរបស់ស្ថានីយទូរទស្សន៍ចាភីអិនអិនដើម្បីបង្ហាញពីជីវិតពិតរបស់ខ្លួននិងគ្រួសារជូនប្រិយមិត្តបានដឹងចាស្រីនិតបានថ្លែងពាក្យខ្លះៗក៏បានធ្វើឲ្យពិធីការនីចាពូកែវោហាស័ព្ទ កញ្ញាសុភ័ក្រកុសុមារួមទាំងអ្នកនៅក្នុងកម្មវិធីទាំងអស់ទុកទឹកភ្នែកលែងជាប់ចាពិសេសត្រង់ពាក្យស្រីនិតនិយាយថាពេលខ្លះអង្គរកន្លះកំប៉ុងខ្ញុំហូបគ្នា7នាក់ក៏មានពងទាមួយគ្រាប់ហូបគ្នា7នាក់ក៏មានមានពេលណាហូបឆ្ងាញ់ដូចគេសម្រាប់ខ្ញុំអត់បានហូបឆ្ងាញ់ខ្លួនឯងក៏បានដែរ សំខាន់ឲ្យតែបានឪពុកម្ដាយនិងបងប្អូនរបស់ខ្ញុំហូបឲ្យបានឆ្អែតគាត់ចាអត់ដែលឲ្យខ្ញុំឈប់រៀនទេគាត់ថាកូនឯងត្រូវតែរៀនឲ្យចប់ធ្វើម៉េចក៏ដោយយើងក្រយើងគ្មានលុយចាយយើងគ្មានម្ហូបឆ្ងាញ់ដូចគេគ្មានម៉ូតូគ្មានឡានជិះដូចគេត្រាំទៅកូនប្រកាសជាថ្ងៃណាមួយយើងនឹងមានដូចគេ ខ្ញុំអត់ខឹងខ្ញុំអត់ធុញខ្ញុំអត់ហត់ដើម្បីគ្រួសាររបស់ខ្ញុំខ្ញុំនឹងតស៊ូចាពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីចាសម្រាប់អត្ថបទព័ត៌មានដែលនាងខ្ញុំបានជម្រាបជូនចាពាក់ព័ន្ធនឹងចាប្អូនស្រីនិតដែលបានចានិយាយចំចាក់ចំបេះដូងសុភ័ក្រកុសុមាធ្វើឲ្យរំជួលចិត្តនិងស្រក់ទឹកភ្នែកចានៅក្នុងកម្មវិធីតូចខ្លឹមខ្លាំង ចាដែលនាងខ្ញុំបានជម្រាបជូននៅពេលនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងផងដែរសូមអរគុណនៅរាល់ការតាមដានស្ដាប់និងទស្សនារបស់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់សូមប្រិយមិត្តជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវអត្ថបទព័ត៌មានថ្មីៗនិងចំណេះដឹងថ្មីៗជារៀងរាល់ថ្ងៃផងដែរចាក៏សូមអរគុណសូមគោរពលា